بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. ثاني يوم جود الحديث في 275 نكنون كتاب رياض الصالحين هاي جنغ طوابي جمبو بمون نكنون حديث أبي هريرة رضي الله عنه قال قال رسول الله صلى الله عليه وسلم لا يفرق مؤمن مؤمنة إن كره منها خلقا رضي منها آخر أو قال غيره رواه مسلم نقرأ حديث نبي صلى الله عليه وسلم حام من أوي بدي سأب ربون كلون أي نوتي ណាដែលជាអ្នកមានជំនឿទៅយើងពួកអល់ឡោះថាហាមិនអោយស្អប់ប្រពន្ធនោះទេអញ្ចឹងនបីសាមគាត់ប្រាប់ពីមូលហេតុណាហើយគាត់អោយមើលទៅលើប្រការមួយចំនួនដែលប្រពន្ធរបស់គាត់មានវិញនៅក្នុងហាឌីសអប៊ីហូរ៉ៃរ៉ារ៉ាឌីយ៉ាឡោះអានបាននិយាយថារ៉ាស៊ូលឡោះសល្លឡោះអាឡៃហិវ៉ាសាឡាមមានប្រសាសន៍ថាឡាយ៉ាហ្វរ៉ុកមូមីនូនមូមីនាតាន បរោះជាអ្នកមានជំនឿទៅយើងពួកអល់ឡោះតាឡាមិនត្រូវស្អប់ស្ត្រីជាអ្នកមានជំនឿទៅយើងពួកអល់ឡោះតាឡាដែរទេចង់និយាយថាប្តីមិនត្រូវស្អប់ប្រពន្ធខ្លួនឯងទេណាអិនការីហាមិនហាខូលូកនប្រសិនបើប្តីគាត់ស្អប់ចរិតឬពីរបស់ប្រពន្ធចរិតឬពីណាមួយរបស់ប្រពន្ធនោះគាត់មិនពេញចិត្តទេប៉ុន្តែប្រពន្ធធ្វើនឹងដាក់គាត់ រ៉ាឌីយ៉ាមិនហាអាខរគាត់នឹងពេញចិត្តចរិតឬពីចរិតលក្ខណៈរបស់ប្រពន្ធនឹងផ្សេងផ្សេងទៀតចង់និយាយថាប្រសិនបើប្រពន្ធគាត់ធ្វើប្រការណាមួយគាត់បញ្ចេញឬពីណាមួយដែលប្តីមិនពេញចិត្តទេណាដែលប្តីស្អប់ប្រការនឹងឲ្យប្រពន្ធចូលចិត្តធ្វើអញ្ចឹងអញ្ចឹងប្តីនេះត្រូវនឹកឃើញប្រការល្អល្អរបស់ប្រពន្ធផងប្រការល្អល្អរបស់ប្រពន្ធច្រើនណាអញ្ចឹងគាត់មិនត្រូវយក រឿងតូចតាចឬមួយក៏ប្រការដាក់គាត់ស្អប់នឹងទៅលោកបំបត្តិទង្វើល្អរបស់ប្រពន្ធរបស់គាត់នោះទេទីហោះអញ្ចឹងគាត់អត់ចូលចិត្តទេណាប្រពន្ធទីហោះថាជាកូនឬក៏ជាគាត់ឧទាហរណ៍ទីណារឿងមួយក៏ប្រពន្ធគាត់ខ្ជិលការងារផ្ទះអញ្ចឹងចរិតឬពីបែបនឹងប្តីគាត់អត់ចូលចិត្តទេគាត់មិនពេញចិត្តទេប្រសិនបើប្រពន្ធនៅតែធ្វើអញ្ចឹងនោះប្តីត្រូវណែនាំណាត្រូវប្រាប់ ត្រូវដាស់តឿនកុំឲ្យធ្វើអញ្ចឹងណែនាំកុំឲ្យធ្វើអញ្ចឹងទៀតហើយត្រូវនឹកឃើញចរិតរបស់ប្រពន្ធសីផាតល្អល្អរបស់ប្រពន្ធផ្សេងផ្សេងទៀតប្រពន្ធធ្លាប់ធ្វើល្អដាក់ប្តីច្រើនលើច្រើនសារពីមុនមកជំនួសល្អជំនួសតអានប្តីអញ្ចឹងយើងត្រូវនឹកឃើញប្រការល្អល្អរបស់គាត់ពីមុនមកយើងមិនត្រូវយកប្រការមួយចំនួនឬក៏ចរិតឬពីអាក្រក់របស់គាត់មួយទៅលុកបំបត្តិអំពើល្អរបស់គាត់ទាំងអស់នោះទេអត់អញ្ចឹងទេអញ្ចឹ
ឬក៏ស្អប់ទៅលើប្រពន្ធរបស់យើងទេដោយលានយាយមានចឹងណាប៊ីប្រាប់ប្លែកនេះណាប្រសិនណាបើស្អប់ចរិតណាមួយរបស់ប្រពន្ធចឹងយើងត្រូវមើលអចរិតល្អល្អរបស់ប្រពន្ធផ្សេងទៀតដើម្បីកុំឲ្យ កុំឲ្យគាត់មានចិត្តខឹងសម្បាទៅលើប្រពន្ធកាន់តែខ្លាំងឡើងៗនាំឲ្យគាត់ទៅតឡាប្រពន្ធឬក៏លេងលះឬក៏អីហ្នឹងហើយក៏កន្លែងនេះក៏នៅវាសុសឡាមហាមយើងមិនឲ្យយើងធ្វើអញ្ចឹងដែរក៏ដើម្បីកុំឲ្យយើងធ្វើបាបប្រពន្ធយើងកុំឲ្យយើងធ្វើអាក្រក់ដាក់ប្រពន្ធយើងពួកអ្នកខ្លះក៏យល់ចរិតឬពីរបស់ប្រពន្ធមួយដែលគាត់មិនពេញចិត្តដែលគាត់មិនសប្បាយចិត្តហ្នឹងក៏យល់មកវេកញេយល់មកចង់និយាយថាធ្វើរឿងជា
هذا وصلى الله على نبينا محمد وعلى آله وصحبه.
والسلام عليكم ورحمة الله وبركاته.